Excellency Mr. Saifuddin. To sign the agreement on the elimination of double taxation with respect to tax on income and the prevention of tax evasion and avoidance between the Kingdom of Cambodia and Malaysia. Thank you. Thank you. May I now invite His Excellency Mr. Saifuddin, Minister of Foreign Affairs of Malaysia, and His Excellency Thផល, Minister of Tourism of Cambodia, to sign the Memorandum of Understanding on Cooperation in the Field of Tourism between the Kingdom of Cambodia and Malaysia. Excellency, those of you, ladies and gentlemen. Bahan tambahan tesna peti cho hạt khai lời nấy sum tu tek chun tambahan tesna nơi cả bắt đầu khâm sa nơi chấm nuốt pi sầm lại đi chôn sáng có đôi chia ai đom mà hà thiệp
ការអង្គការគឺវិទ្យាភាពសាមគ្គីភាពនិងភាពរឹងមាំនៃទំនាក់ទំនងពីភាគីកម្ពុជាខ្ញុំសូមអបអរសាទរយ៉ាងចំពោះសមិទ្ធផលដ៏ធំធេងដែលប្រទេសម៉ាឡេស៊ីសម្រាប់បានក្រោយមានភាពដឹកនាំរកភាពក្លារបស់ឯកឧត្តមនាយករដ្ឋមន្ត្រីខ្ញុំជឿជាក់ថាជាមួយនឹងសន្ទុះនៃការអភិវឌ្ឍនិងគោលដៅទំនើបកម្មព្រមទាំងគោលនយោបាយអភិវឌ្ឍលើគ្រប់វិស័យប្រទេសម៉ាឡេស៊ីនឹងសម្រេចបានគោលដៅឈានទៅរកឋានៈជាប្រទេសអភិវឌ្ឍជាខ្លាសេដ្ឋកិច្ចក្នុងតំបន់អាស៊ីហើយនឹងចូលរួមដើរតួនាទីកាន់តែសកម្មនិងសំខាន់ថែមទៀតនៅក្នុងតំបន់និងនៅលើឆាកអន្តរជាតិឆ្លៀតក្នុងឱកាសនេះផងដែរខ្ញុំសូមអបអរសាទរចំពោះទិវាបុណ្យជាតិឯករាជ្យលើកទី62របស់ម៉ាឡេស៊ីក៏ដូចជាទិវាផ្សារភ្ជាប់ទំនាក់ទំនងការទូតរវាងប្រទេសកម្ពុជានិងម៉ាឡេស៊ីដែលជាព្រឹត្តិការណ៍កើតឡើងនៅថ្ងៃទី1គឺ31ខែសីហាឆ្នាំ1957ស្ដីពីទំនាក់ទំនងកិច្ចសហប្រតិបត្តិការទ្វេភាគីកម្ពុជាម៉ាឡេស៊ីខ្ញុំក៏ដូចជាឯកឧត្តមនាយករដ្ឋមន្ត្រីមហាធាមហាម៉ាត់បានពេញចិត្តចំពោះការរីកចម្រើនគួរឲ្យកត់សម្គាល់នៃទំនាក់ទំនងមិត្តភាពនិងកិច្ចសហប្រតិបត្តិការទ្វេភាគីរវាងកម្ពុជានិងម៉ាឡេស៊ីលើគ្រប់វិស័យរួមមានសន្តិសុខសេដ្ឋកិច្ចពាណិជ្ជកម្មវិនិយោគទេសចរណ៍អប់រំការងារនិងវប្បធម៌នឹងបានប្រាជ្ញាពង្រឹងពង្រីកថែមទៀតនៅកិច្ចសហប្រតិបត្តិការជិតស្និទ្ធទាំងក្របខ័ណ្ឌទ្វេភាគីនិងពហុភាគីដើម្បីផលប្រយោជន៍ប្រជាជនយើងទាំងពីរនិងដើម្បីរួមចំណែកដល់សន្តិភាពស្ថិរភាពនិងវិបុលភាពនៅក្នុងតំបន់និងនៅលើពិភពលោកបច្ចុប្បន្នទំនាក់ទំនងពាណិជ្ជកម្មនិងវិនិយោគរវាងប្រទេសយើងទាំងពីរមានលក្ខណៈល្អប្រសើរនិងមានវត្តមានធុរកិច្ចម៉ាឡេស៊ីជាច្រើននៅកម្ពុជាក្នុងឆ្នាំ2018ទំហំពាណិជ្ជកម្មនៃប្រទេសទាំងពីរមានចំនួនប្រមាណជា$500 លានអាមេរិកហើយគ្រាន់តែក្នុងឆមាសទី1ឆ្នាំ2019ទំហំនេះបានកើនឡើងដល់ជាង$400 លានដើម្បីបង្កើនទំហំពាណិជ្ជកម្មនិងវិនិយោគកម្ពុជាម៉ាឡេស៊ីខ្ញុំនិងឯកឧត្តមមហាធាបានឯកភាពឲ្យស្ថាប័នពាក់ព័ន្ធប្រទេសទាំងពីររិះរកវិធីពង្រីកសហប្រតិបត្តិការក្នុងវិស័យនេះបន្ថែមទៀតយើងបានទទួលស្គាល់អំពីតម្រូវការជំរុញកិច្ចសហប្រតិបត្តិការចែកម្លែកព័ត៌មាននិងបណ្ដុះបណ្ដាលក្នុងវិស័យសន្តិសុខនិងការពារជាតិហើយបានស្វាគមន៍ការបន្តកិច្ចពិភាក្សារវាងក្រសួងការពារជាតិនៃប្រទេសទាំងពីរដើម្បីឈានទៅចុះហត្ថលេខាលើអនុសារណៈយោគយល់គ្នាស្ដីពីកិច្ចសហប្រតិបត្តិការក្នុងផ្នែកការពារជាតិយើងក៏បានលើកទឹកចិត្តដល់ស្ថាប័នពាក់ព័ន្ធនៃប្រទេសទាំងពីរឲ្យពន្លឿនការចុះហត្ថលេខាលើអនុសារណៈយោគយល់គ្នាស្ដីពីកិច្ចសហប្រតិបត្តិការប្រយុទ្ធប្រឆាំងការជួញដូរមនុស្សខ្ញុំសូមឆ្លៀតថ្លែងឱកាសនេះថ្លែងអំណរគុណម៉ាឡេស៊ីដែលបានជួយកម្ពុជាក្នុងការបណ្ដុះបណ្ដាលនិងអភិវឌ្ឍធនធានមនុស្សតាមរយៈកិច្ចសហប្រតិបត្តិការបច្ចេកទេសម៉ាឡេស៊ីនិងបានផ្ដល់កិច្ចសហប្រតិបត្តិការល្អដើម្បីលើកស្ទួយសុខុមាលភាពពលករពលករនីដែលកំពុងស្នាក់នៅធ្វើការក្នុងប្រទេសម៉ាឡេស៊ីដើម្បីជំរុញបន្ថែមទំនាក់ទំនងរវាងប្រទេសកម្ពុជានិងប្រជាជនយើងបានឯកភាពគ្នាលើកទឹកចិត្តឲ្យមានការផ្លាស់ប្ដូរយុវជនតាមរយៈកម្មវិធីកីឡាអភិវឌ្ឍកម្មវិធីអភិវឌ្ឍភាពជាអ្នកដឹកនាំរបស់យុវជននិងការផ្លាស់ប្ដូរវប្បធម៌ទៅវិញទៅមកអំពីកិច្ចសហប្រតិបត្តិការអន្តរជាតិយន្តការតំបន់និងអន្តរជាតិ
ខ្ញុំនឹងឯកឧត្តមមហាធិបបានផ្លាស់ប្ដូរយោបល់អំពីស្ថានភាពតំបន់និងពិភពលោកតែភាគីទាំងពីរបានយកចិត្តទុកដាក់ក្នុងនោះខ្ញុំសូមជម្រាបថាយើងក៏មានការពិភាក្សាទាក់ទងការផ្លាស់ប្ដូរមតិទៅលើបញ្ហាមួយចំនួនដូចជាបញ្ហាសមុទ្រជិតខាងត្បូងបញ្ហានៅរដ្ឋរខាញ់បញ្ហាទាក់ទងជាមួយនឹងតនកម្មរបស់ក្រមរក្សាសន្តិសុខទៅលើកូរ៉េខាងជើងហើយនឹងបញ្ហាតនកម្មរបស់ប្រទេសធំទៅលើប្រទេសមួយចំនួនទៀតតែវាមិនក្រន់តែជាតនកម្មទៅលើប្រទេសទាំងនោះទេក៏ប៉ុន្តែវាអាចជាតនកម្មមកលើប្រទេសដែលមិនជាប់ពាក់ព័ន្ធប៉ុន្តែគឺជាដៃគូនៃកិច្ចការជាមួយនឹងប្រទេសទាំងនោះនេះជាចំណុចហើយយើងក៏បានខ្ញុំនឹងឯកឧត្តមនាយករដ្ឋមន្ត្រីមហាធិបក៏បានពិភាក្សាអំពីបេក្ខភាពរបស់ទីម៉ូឡេសនៅក្នុងជាសមាជិកទី11របស់អាស៊ានផងដែរតែក៏បីស្វាគមន៍ទទួលទីម៉ូឡេសហើយបានចូលជាសមាជិកអាស៊ានមុននេះបន្តិចយើងបានធ្វើជាសាក្សីនៃការចុះហត្ថលេខាតែអស់លោកអ្នកចូលព័ត៌មានបានឃើញស្រាប់នៅកិច្ចព្រមព្រៀងស្តីពីការជៀសវាងការយកពន្ធត្រួតឃ្លានិងការទប់ស្កាត់ការកាប់ក្រែងបន្លំពន្ធនិងលើពន្ធនៃប្រាក់ចំណូលហើយទីភាអនុសាសនៈស្តីពីការយោគយល់គ្នាអំពីវិស័យទេសចរណ៍ដែលនេះយើងកំពុងតែពិនិត្យអំពីការប្រើប្រាស់ទឹកតការដែលអាចចូលម៉ាឡេស៊ីហើយមកទស្សនកិច្ចនៅកម្ពុជាបានហើយពេលចូលកម្ពុជារួចហើយក៏អាចទៅទស្សនកិច្ចនៅប្រទេសម៉ាឡេស៊ីបាននេះជាទស្សនវិជ្ជាតែសូមសង្ខេបដោយទូរទស្សន៍ហើយសូមអញ្ជើញឯកឧត្តមនាយករដ្ឋមន្ត្រីមានមតិ Your Excellency, Prime Minister Hun Sen of Cambodia, members of the press, this is my first visit to Cambodia after I have been reappointed as Prime Minister of Malaysia. I am very grateful for the invitation to visit Cambodia and also for the very good arrangements made for this visit. Among the items on this visit is, of course, the bilateral discussion between delegations of both countries. And we talked a lot about how Malaysia and Cambodia has always had friendly relations, and we were able to help each other in the process of developing our countries. We believe that in time our countries would become very well developed through this kind of cooperation and working together. The bilateral relation between countries is very important because as between neighbors, if we have problems, there will be a lot of negative things happening between us. But with Cambodia, there has been no major issues. Whatever issues that we may have can be settled and have been settled through proper bilateral discussions and talks. Our trade at the moment is not very big. It is in favor of Malaysia. We have a trade surplus against Cambodia, but I give the undertaking that when I go back to Malaysia, I will ask our people to look into what else they can buy from Cambodia. Certainly, they can buy perhaps more rice, and also you produce a lot of very good fruits and other products. And once we identify them, then we can increase
our imports from Cambodia and reduce the deficit that is experienced by Cambodia. We have a number of Cambodians working in Malaysia, and we will look after their welfare and well-being so that they will have the full benefit of the work that they do in Malaysia. The numbers are not very big, unlike some countries which have millions of their nationals in Malaysia, but still we need to look after the welfare of the workers of all countries in Malaysia, and certainly with regard to Cambodian workers, we hope to be able to look after their well-being while they are in Malaysia. In order to strengthen the relationship between people and people, we would like to see more tourists visiting Cambodia from Malaysia, and we expect to get more Cambodian tourists to come to Malaysia. Tourism is very important, not only for the economy, but also for good relations between countries. And we will encourage as many people as possible to make visits between our two countries. In addition to that, we should have a youth program where our youth and Cambodian youth can participate in sporting events and other activities, so that even as young people, they would know each other well, and this would also contribute towards good relations in the future. We have some discussion on international issues, and among them is, of course, the application of sanctions, which hurt not only the country which was involved, but also other countries for no reason at all. We have no quarrel with these countries, but we are stopped from doing any business with these countries because of the sanctions. This is grossly unfair, and as small countries, we cannot apply sanctions on anybody, but it is the big powers who apply sanctions, and therefore they deprive the small countries of their freedom, despite the fact that they keep on talking about human rights, about freedom and the like. They take away our freedom to trade with our own trading partners. So this is grossly unfair. We find that the United Nations is a good forum for us to raise some of these issues. We talk about ASEAN and the role of ASEAN in the well-being of the peoples of ASEAN, in the safety of the seas surrounding ASEAN, in particular the Straits of Malacca and the South China Sea. We believe, at least Malaysia believes, that these seas should be free for navigation of ships. There should be no restriction, because that would hamper the development of the countries bordering on these seas. We also feel, on this we agree, that Timor-Leste, which had been applying to join ASEAN over a long period of time, should in fact become a member of ASEAN, and we will try and ensure that Timor-Leste becomes one of the ASEAN member countries in the next meeting of the ASEAN heads of state. And finally, as you have seen, we have signed two memorandums of understanding, one on double taxation
and the other on tourism. There will be other memorandum of understanding as we finish studying them, and at a later date we will be signing more MOUs to bring our two countries closer together. In all, we have had a very useful, very successful discussion between the delegation of Malaysia and Cambodia, and we hope that this visit will help strengthen the relationship between our two countries. That is our hope, and I'm sure that is also the hope of the Cambodian people. Thank you. បាទទូរទស្សនិកជនជាទីមេត្រីអំបញ្ញមិញនេះគឺថាទូរទស្សនិកជនទើបនឹងបានតាមដានទស្សនានៅការផ្សាយផ្ទាល់របស់ទូទស្សន៍ Fresh News ទូទស្សន៍ព័ត៌មាននៅកម្ពុជាដែលបានផ្សាយអំពីការចុះហត្ថលេខាមានន័យថាសម្ដេចតេជោហ៊ុនសែននិងឯកឧត្តមមហាធិនាយករដ្ឋមន្ត្រីនៃប្រទេសម៉ាឡេស៊ីបន្ទាប់ពីបានជួបពិភាក្សាជាមួយនឹងគ្នាអស់រយៈពេលជាង1ម៉ោងក៏បានអញ្ជើញជាអធិបតីភាពរួមគ្នាក្នុងពិធីចុះហត្ថលេខាទៅលើពិធីសារចំនួន2ដែលពិធីសារនោះទី1គឺថាការលុបបំបាត់ការយកពន្ធត្រួតគ្នាទៅលើប្រាក់ចំណូលហើយក៏ដូចជាការកិច្ចវេះពន្ធក៏ដូចជាការមិនបង់ពន្ធអីជាដើមហ្នឹងហើយបន្ទាប់មកកិច្ចព្រមព្រៀងទី2គឺការចុះពង្រឹងកិច្ចសហប្រតិបត្តិការពង្រឹងទៅលើវិស័យទេសចររវាងប្រទេសទាំងពីរបន្ទាប់ពីការចុះហត្ថលេខានេះទៅទូតេជនសម្ដេចតេជោហ៊ុនសែននិងឯកឧត្តមនាយករដ្ឋមន្ត្រីម៉ាឡេស៊ីគឺឯកឧត្តមមហាធិក៏បានអញ្ជើញជាប្រកាសនៅព័ត៌មានថ្លែងការបង្ហាញអំពីលទ្ធផលនៃជំនួបក៏ដូចជាបង្ហាញអំពីលទ្ធផលនៃដំណើរបំពេញទស្សនកិច្ចរបស់ឯកឧត្តមមហាធិនៅក្នុងប្រទេសកម្ពុជារបស់យើងផងដែរទូរទស្សនិកជននៅក្នុងឱកាសនោះសម្ដេចតេជោហ៊ុនសែនបានគូសរំលេចបង្ហាញអំពីសារៈសំខាន់នៃដំណើរបំពេញទស្សនកិច្ចរបស់ឯកឧត្តមមហាធិនៅក្នុងប្រទេសកម្ពុជាជារួមសម្ដេចតេជោហ៊ុនសែនបានស្វាគមន៍យ៉ាងកក់ក្ដៅចំពោះវត្តមានរបស់ឯកឧត្តមដែលបានបំពេញទស្សនកិច្ចជាលើកដំបូងនៅទស្សនកិច្ចផ្លូវការជាលើកដំបូងនៅក្នុងប្រទេសកម្ពុជាយើងនេះហើយសម្ដេចតេជោហ៊ុនសែនបានគូសបញ្ជាក់ថាដំណើរបំពេញទស្សនកិច្ចរបស់ឯកឧត្តមមហាធិគឺជាការរួមចំណែកមួយធ្វើឲ្យទំនាក់ទំនងនិងកិច្ចសហប្រតិបត្តិការរវាងកម្ពុជាជាមួយនឹងម៉ាឡេស៊ីនឹងកាន់តែល្អប្រសើរបន្ថែមទៀតនៅក្នុងនោះសម្ដេចតេជោហ៊ុនសែនក៏បានបញ្ជាក់ផងដែរគឺឯកឧត្តមមហាធិជាមួយនឹងសម្ដេចហ្នឹងគឺថាបានពិភាក្សាទៅលើការពង្រឹងពង្រីកទៅលើការធ្វើពាណិជ្ជកម្មនិងធុរកិច្ចរវាងប្រទេសកម្ពុជាហ្នឹងឲ្យបានកាន់តែល្អប្រសើរបន្ថែមទៀតត្បិតថាពេលបច្ចុប្បន្ននេះមើលទៅឃើញថាមានភាពល្អប្រសើរណាស់ហើយទំហំពាណិជ្ជកម្មរវាងប្រទេសទាំងពីរនៅក្នុងឆ្នាំ2018ទៅកន្លងទៅសម្រាប់បានប្រមាណជា$7,500 លានសហរដ្ឋអាមេរិកហើយនៅក្នុងឆមាសទី1នៃឆ្នាំ2019នេះសម្រាប់បានរហូតទៅដល់$400 លានសហរដ្ឋអាមេរិកដែរទូរទស្សនិកជនហើយសម្ដេចតេជោហ៊ុនសែនក៏បានបញ្ជាក់ថានៅក្នុងជំនួបនោះក៏មានការពិភាក្សាលើកទឹកចិត្តឲ្យស្ថាប័ននៃប្រទេសទាំងពីរគឺថាកម្ពុជានិងម៉ាឡេស៊ីហ្នឹងធ្វើយ៉ាងណាពន្លឿនในការចុះអនុសារណៈនៃការយោគយល់គ្នាក្នុងការប្រយុទ្ធប្រឆាំងទៅលើការជួញដូរមនុស្សហើយសម្ដេចតេជោហ៊ុនសែនក៏បានអរគុណទៅដល់ប្រទេសម៉ាឡេស៊ីដែលតែងតែបានជួយបណ្ដុះបណ្ដាលទៅលើធនធានមនុស្សហើយបានផ្ដល់នៅការងារជាច្រើនដល់ប្រជាពលរដ្ឋខ្មែរនៅឯប្រទេសម៉ាឡេស៊ីនោះហើយសម្ដេចតេជោហ៊ុនសែនក៏បានលើកឡើងដែរថាបានលើកទឹកចិត្តឲ្យមានកម្មវិធីផ្លាស់ប្ដូរយុវជននៅតាមរយៈវិស័យកីឡាតាមរយៈថ្នាក់ដឹកនាំវ័យក្មេងរបស់កម្ពុជាក៏ដូចតាមរយៈវិស័យវប្បធម៌ការផ្លាស់ប្ដូរទំនាក់ទំនងរវាងប្រជាជននិងប្រជាជនសម្ដេចតេជោហ៊ុនសែនក៏បានបញ្ជាក់ផងដែរថាក្រៅពីការពិភាក្សាទៅលើទំនាក់ទំនងទ្វេភាគីទៅក្នុងនោះបញ្ហាក្នុងតំបន់ក៏ដូចជាអន្តរជាតិមួយចំនួនក៏ត្រូវបានលើកយកមកពិភាក្សាផងដែរមានដូចជា
បញ្ហាសមុទ្រចិនខាងត្បូងនិងការដាក់ទណ្ឌកម្មទៅលើកូរ៉េខាងជើងអីជាដើមរួមនឹងជាមួយនឹងបណ្ដាប្រទេសមួយចំនួនទៀតក្នុងនោះទូរទស្សនិកជនសម្ដេចបានគូបញ្ជាក់ថាបញ្ហាការស្នើសុំចូលជាសមាជិកភាពនៃសមាជិកអាស៊ានពីសំណាក់ប្រទេសទីម៉ូក៏ត្រូវបានលើកយកមកជជែកនៅក្នុងជំនួបរវាងសម្ដេចជាមួយនឹងឯកឧត្តមមហាធិផងដែរហើយជារួមមកទាំងឯកឧត្តមមហាធិក៏ដូចជាសម្ដេចតេជោហ៊ុនសែនបានយល់ស្របគ្នាក្នុងការគួរតែអនុញ្ញាតឲ្យប្រទេសទីម៉ូក្លាយជាសមាជិកទី11នៃអាស៊ានទូរទស្សនិកជនសម្ដេចតេជោហ៊ុនសែនបានបង្ហាញក្តីរំពឹងនិងជឿជាក់ថាតាមរយៈដំណើរទស្សនកិច្ចនេះនឹងធ្វើឲ្យទំនាក់ទំនងរវាងកម្ពុជានិងម៉ាឡេស៊ីកាន់តែល្អប្រសើរហើយសម្ដេចតេជោហ៊ុនសែនក៏ជឿជាក់ថាមួយទៀតគឺការអភិវឌ្ឍរបស់ម៉ាឡេស៊ីក្រោមការដឹកនាំរបស់ឯកឧត្តមមហាធិនឹងធ្វើឲ្យម៉ាឡេស៊ីនឹងក្លាយទៅជាប្រទេសអភិវឌ្ឍហើយអាចនឹងក្លាយទៅជាខ្លាសេដ្ឋកិច្ចមួយនៅក្នុងតំបន់អាស៊ីនេះផងដែរទូរទស្សនិកជននៅក្នុងឱកាសនេះឯកឧត្តមមហាធិបានគូបញ្ជាក់អំពីបង្ហាញអំពីការសប្បាយរីករាយដែលបានអញ្ជើញមកបំពេញទស្សនកិច្ចនៅក្នុងប្រទេសកម្ពុជាហើយក៏បានអរគុណដល់សម្ដេចតេជោហ៊ុនសែនដែរដែលបានអញ្ជើញឯកឧត្តមមកបំពេញទស្សនកិច្ចនៅក្នុងប្រទេសកម្ពុជានេះហើយឯកឧត្តមបានជឿជាក់ថាតាមរយៈការអភិវឌ្ឍការរីកចម្រើននៃទំនាក់ទំនងហ្នឹងគឺថានឹងធ្វើឲ្យប្រជាជននិងប្រទេសកម្ពុជានិងម៉ាឡេស៊ីទទួលបានគេហៅថាផលប្រយោជន៍កាន់តែច្រើនជាមួយគ្នានេះឯកឧត្តមមហាធិក៏បានគូបញ្ជាក់ថាបច្ចុប្បន្នបើថាទំហំពាណិជ្ជកម្មរវាងកម្ពុជានិងម៉ាឡេស៊ីមានទំហំធំគួរសមប៉ុន្តែនៅមានគេថាភាពលំអៀងអោនភាពពាណិជ្ជកម្មហ្នឹងគឺថានៅកម្ពុជាយើងនាំទៅម៉ាឡេស៊ីហ្នឹងតិចតួចដោយឡែកម៉ាឡេស៊ីនាំមកយើងហ្នឹងគឺថាមានទំហំច្រើនអញ្ចឹងទេឯកឧត្តមបានគូបញ្ជាក់ថានៅពេលដែលឯកឧត្តមអញ្ជើញត្រឡប់ទៅប្រទេសរបស់ឯកឧត្តមវិញឯកឧត្តមនឹងមានការគូបញ្ជាក់ទៅប្រជាជនរំលឹកឲ្យប្រជាជនថាតើមើលសិក្សាមើលថាតើមានផលិតផលណាដែលអាចនាំចូលពីប្រទេសកម្ពុជាបន្ថែមទៀតដូចជាអង្ករដូចជាផ្លែឈើអីជាដើមដើម្បីធ្វើយ៉ាងណាឲ្យចិញ្ចឹមពាណិជ្ជកម្មរវាងកម្ពុជានិងម៉ាឡេស៊ីហ្នឹងកុំឲ្យផ្អៀងពេកនេះជាការបញ្ជាក់របស់ឯកឧត្តមមហាធិហើយឧត្តមមហាធិក៏បានបញ្ជាក់ផងដែរពីការប្រឹងប្រែងនិងការជួយមើលថែទាំគាំពៀដល់សុខុមាលភាពរបស់ពលករខ្មែរដែលកំពុងតែស្ថិតនៅក្នុងប្រទេសម៉ាឡេស៊ីនឹងទូរទស្សនិកជនហើយឯកឧត្តមមហាធិក៏បានគូបញ្ជាក់ដូចនឹងសម្ដេចតេជោហ៊ុនសែនដែរគឺថាចង់ឲ្យមានការជំរុញនៃការធ្វើទេសចររវាងកម្ពុជានិងម៉ាឡេស៊ីគឺថារវាងប្រជាពលរដ្ឋនឹងឲ្យបានកាន់តែច្រើនឯកឧត្តមមហាធិបានមើលឃើញថាការផ្លាស់ប្ដូរទេសចរនេះមិនត្រឹមតែជាការលើកកម្ពស់ទៅដល់សេដ្ឋកិច្ចទេតែក៏ជាការរួមចំណែកដល់ការពង្រឹងទំនាក់ទំនងរវាងម៉ាឡេស៊ីជាមួយនឹងកម្ពុជាផងដែរហើយមួយវិញទៀតហ្នឹងការពង្រឹងទំនាក់ទំនងរវាងប្រជាជននិងប្រជាជនគឺថាឯកឧត្តមមហាធិចង់ឲ្យមានការផ្លាស់ប្ដូរតាមកម្មវិធីកីឡាក៏ដូចជាកម្មវិធីផ្សេងៗហើយពាក់ព័ន្ធនឹងបញ្ហាក្នុងតំបន់វិញឯកឧត្តមមហាធិបានគូបញ្ជាក់សង្កត់ធ្ងន់ទៅលើការដាក់ទណ្ឌកម្មទៅតាមបណ្ដាប្រទេសមួយចំនួនដូចជាកូរ៉េខាងជើងអីជាដើមអញ្ចឹងទៅហើយការដាក់ទណ្ឌកម្មនេះមិនមែនប៉ះពាល់ត្រឹមតែប្រទេសដែលត្រូវរងទណ្ឌកម្មនឹងផ្ទាល់ទេសូម្បីតែប្រទេសដែលរកស៊ីជាមួយប្រទេសដែលត្រូវរងទណ្ឌកម្មហ្នឹងក៏រងផលប៉ះពាល់ដែរឯកឧត្តមមហាធិថានេះគឺជារឿងអយុត្តិធម៌មួយសម្រាប់ការធ្វើទំនាក់ទំនងនឹងបណ្ដាប្រទេសតូចជាពិសេសប្រទេសតូចតែម្ដងគឺថាឯកឧត្តមបានគូបញ្ជាក់ថាប្រទេសតូចមិនដែលប្រទេសណាទៅដាក់ទណ្ឌកម្មទៅលើប្រទេសធំទេប៉ុន្តែផ្ទុយមកវិញប្រទេសធំគឺថាតែងតែរោគដាក់ទណ្ឌកម្មអីផ្សេងទៅដល់បណ្ដាប្រទេសតូចហ្នឹងអញ្ចឹងឯកឧត្តមបានគូបញ្ជាក់ថានេះគឺជារឿងអយុត្តិធម៌មួយសម្រាប់ប្រទេសតូចនៅក្នុងតំបន់ហ្នឹងហើយពាក់ព័ន្ធនឹងទីមួគឺថាដូចតែគ្នាដែរគឺថាសម្ដេចតេជោហ៊ុនសែនបានឯកឧត្តមមហាធិបានគូបញ្ជាក់ដូចនឹងសម្ដេចតេជោដែរថាគឺថាគួរតែអនុញ្ញាតឲ្យប្រទេសទីមួនេះក្លាយជាសមាជិកទី11របស់អាស៊ានហើយអាចនឹងកិច្ចប្រជុំកំពូលនៅប្រទេសណាមួយនឹងលើកយកប្រធានបទនេះយកមកជជែកពិភាក្សាបន្ថែមទៀតទូរទស្សនិកជននេះគឺជាខ្លឹមសារសង្ខេបនៃការធ្វើសេចក្តីថ្លែងការណ៍រួមរវាងសម្ដេចតេជោហ៊ុនសែនជាមួយនឹងឯកឧត្តមមហាធិអំបញ្ញមិញនេះហើយបន្ទាប់ពីបានធ្វើជាអធិបតីចុះហត្ថលេខានិងថ្លែងការណ៍រួមហើយគឺថាសម្ដេចតេជោហ៊ុនសែននិងឯកឧត្តមមហាធិបានធ្វើដំណើរចាក់ចេញពីបន្ទប់នេះហើយទូរទស្សនិកជនខ្ញុំសូមរំលឹកទូរទស្សនិកជនឲ្យបានជ្រាបបន្តិចថាឯកឧត្តមមហាធិបានអញ្ជើញបំពេញទស្សនកិច្ចជាផ្លូវការលើកដំបូងនៅក្នុងប្រទេសកម្ពុជារបស់យើងកាលពីថ្ងៃទី2ខែកញ្ញាម្សិលមិញនេះមកដល់ប្រទេសកម្ពុជានៅថ្ងៃម្សិលមិញពេលរសៀលឯកឧត្តមមហាធិបានទៅធ្វើបទកថាមួយ
នៅឯសាកលវិទ្យាល័យភូមិន្ទភ្នំពេញទៅដល់សាស្ត្រាចារ្យដល់ឋានៈគ្រប់គ្រងវ័យក្មេងរបស់កម្ពុជារបស់យើងហើយនឹងនិស្សិតកម្ពុជាជាច្រើនរូបផងដែរដែលប្រធានបទនៃបទកថាគឺថាការធ្វើការរក្សានៅតុល្យភាពនៃទំនាក់ទំនងជាមួយនឹងបណ្ដាប្រទេសមហាអំណាចនៅក្នុងបរិបទអាស៊ានហើយឃើញថាមានបញ្ហាជាច្រើនត្រូវបានចោទសួរពីសំណាក់និស្សិតកម្ពុជាយើងទៅឯកឧត្តមមហាធាទាំងពីការថែទាំសុខភាពការរក្សាទំនាក់ទំនងការធ្វើពាណិជ្ជកម្មការអនុលោមការដើរនៅការគោរពនៅលទ្ធិប្រជាធិបតេយ្យជាដើមគឺថាឯកឧត្តមបានលើកឡើងច្រើននៅក្នុងបទកថានោះដើម្បីឆ្លើយទៅក្នុងបរិបទតំបន់របស់យើងនាពេលបច្ចុប្បន្ននេះហើយទូតេជននៅថ្ងៃនេះគឺថាឯកឧត្តមបានជួបសំណេះសំណាលជាមួយនឹងសម្ដេចតេជោហ៊ុនសែនហើយព្រឹកមិញគឺថាមានការធ្វើពិធីទទួលបដិសណ្ឋារកិច្ចជាផ្លូវការយ៉ាងអធិកអធមបំផុតនៅវិមានសន្តិភាពហើយតាមការគ្រោងទុកទូតេនិកជននៅរសៀលថ្ងៃនេះសម្ដេចតេជោហ៊ុនសែននឹងធ្វើពិធីលាងសាយភោជទទួលដំណើរទស្សនកិច្ចជាផ្លូវការរបស់ឯកឧត្តមមហាធាជាមួយនឹងលោកជំទាវនៅក្នុងប្រទេសកម្ពុជារបស់យើងហើយតាមការគ្រោងទុកគឺថានៅថ្ងៃស្អែកនេះឯកឧត្តមមហាធានឹងមានការអញ្ជើញទៅចូលជួបសម្ដែងការគូសំជាមួយនឹងប្រធានព្រឹទ្ធសភាសម្ដេចវិបុលសេនាភក្តីសាយឈុំដែលជាប្រមុខរដ្ឋស្ដីទីបច្ចុប្បន្នហើយក៏នឹងមានការអញ្ជើញទៅជួបសម្ដែងការគូសំជាមួយនឹងសម្ដេចពញាចក្រីហេងសំរិនប្រធានរដ្ឋសភាផងដែរទូរទស្សនិកជនគណៈពេលនេះខ្ញុំបាទក៏សូមបិទបញ្ចប់នៃការផ្សាយផ្ទាល់តែត្រឹមនេះហើយក៏សូមគោរពថ្លែងអំណរគុណយ៉ាងជ្រាលជ្រៅចំពោះទូរទស្សនិកជនដែលបានចំណាយពេលវេលាដ៏មានតម្លៃតាមដានទេសនានៃការផ្សាយផ្ទាល់របស់យើងខ្ញុំសូមអរគុណនិងសូមគោរពលា